់បន្តិចស្មានថាជ្រឹងបាត់វ៉ាន់ដាលឺថាឈឺទេឈឺទេឈឺស្អីគេចង់និយាយអីគេនិយាយរឿងដែរគ្រប់គ្នាបានដឹងរួចស្រេចសួរទេវាគ្មានប្រយោជន៍ទេការស្រឡាញ់គ្នាដបងសិតតែអីណាបងជាបេះដូងអូនបងជាកៅភ្នែកអូនដល់ពេលបាយគ្នាមានណាកដាស់ជូតមាន់ដាក់គេជូតឲ្យគេបោះយើងចោលជួយចិត្តឲ្យខ្ញុំថាអេអេកញ្ញាធ្វើធំពណ៌ឡើងមូលខ្លំចង់តែចាប់ទីឲ្យគ្នាឲ្យអីក៏ហៅទៅធ្វើមិនបានពណ៌ខ្ញុំធំមែនសាច់មាន់ធៀបទៅនឹងសាច់ទារសជាតិឆ្ងាញ់ប្រហែលគ្នាតែខ្ញុំញ៉ាំសាច់ត្រីមិននៅគេឈើឲ្យនឹងគេពូកជាប់បើឲ្យខ្ញុំជ្រើយោខ្ញុំចូលចិត្តដេកដីមិននៅស្អប់ណាស់ប្រព្រឹត្តណាអានាមិញអាយវាយមិខ្ទើញនឹងមិញហ្នឹងហើយមកផឹកជាមួយអញធ្វើបងប្អូនបកើតធ្វើបងប្អូនមកអាចារធំបកើតអញស្រឡាញ់ឯងហើយបើឯងកាត់ក្បាលវាយួរមកអញអញដើរចុះគុកជ្រួឯងអាណារោទៅជេរក្បាលមានកសួរខ្ញុំថាមិនក៏មិនទុកកញ្ចក់វិញស្រីស្រីភិកច្រើនគេជួយចាក់កញ្ចក់វិញតែខ្ញុំជួយចាក់កញ្ចក់ខ្លីវាស្រួលពេលយើងជូតគូតជូតអីទៅវាអត់ចាប់អាចចាប់អីនៅនឹងណាតែពេលហ្នឹងទៅយើងធ្វើមហូបអីមានអាណាមានស្រាមួយគ្នាទៅអីសង្សារគ្នាអត់ដាឆាតអត់ដាមនីងអត់ដាបណាអត់ដាឆានសួរខ្ញុំថាខ្ញុំនៅណាញ៉ាំបាយនៅសំបីតហូក៏តែផងមួយគ្នាដែរសួរសង្សារអីគេប្លុកគ្នាចោលល្អជាងថានេះខ្ញុំស្រឡាញ់ស្រីកំាប់តែស្រីកំាប់ហ្នឹងគឺស្រឡាញ់បានតែខ្ញុំមែនអ្នកផ្សេងក៏អត់ស្រឡាញ់ទេយល់អត់មកយ៉ាខ្ញុំដូចរឿងផ្លែផ្លែរបស់ខ្ញុំដែរតែខ្ញុំអត់តន់មាត់ទេយ៉ាបែបតែមានអ្នកខ្លះឆានមកសួរខ្ញុំថាខ្ញុំនៅធ្វើអីដល់ម៉ោង1ម៉ោង2អូយីឆ្លើយនៅធ្វើអីគេអត់លក់បាញ់រូលបាញ់ប្របជីនៅធ្វើអីចង់និយាយថាមិនសម័យនឹងស្រឡាញ់ស្រីដូចគ្នាអត់បានសំខាន់លើចិត្តគំនិតនឹងបែដងឯងគុំឃើញគេស្រឡាញ់ស្រីដូចគ្នាមើងងាយរីគុណគេថាខ្វះប្រុសណាស់ប៉ុន្តែធ្វើម៉េចបើធម្មជាតិបកើតខ្ញុំមកអញ្ចឹងវែងនេះញៀតដាក់មកកេះឆាក់ពីនេះអីលើម៉ៃអើយមើលចាំមើលក្តីខ្ញុំណាស់ហើយរើអើយអីលើម៉ៃអើយមើលចាំមើលក្តីខ្ញុំណាស់ហើយរើអើយគាត់មានប្រពន្ធបីហើយគាត់មានប្រពន្ធប៉ុនមើលនាងតែបងធ្លោក្បាញ់ប៉ុនមើលនាងតែបងខ្លាំងដោប្រពៀងពេញទឹកលុនអានឹងសំតប្រមាណដបងអីនេះលេងយាយចឹងចឹងវាអត់សិលផងសាជារបស់ខ្មែរគេដំណែបបិះបរោះនៅសម័យអង្គរដូនតាយើងគឺសាក់ទាំងអស់ពេលដែលអ្នកមើលមកខ្ញុំកុំតន់ពីដំណ័យឲ្យសោះពេលនេះខ្ញុំសូមបញ្ជាក់ឲ្យសួរទៅអ្នកផងសាក់មានអីអាក្រក់សាក់ក្រុមជាសិល្បៈតបតៃលំអងបាយប្រហែលចានមកពេលពេល3ចានធ្វើការប្រាក់ខែប្រមាណអត់មានប្រាក់ខែការងារអីគេសិក្សាប៉ះនៅរៀននៅរៀនមុខវិជ្ជាដែលបកាយជាងគេមុខវិជ្ជាអីគេថ្ងៃស្រីអូតើសំសារបស់អ្នកណាគេនឹងលួយសំលឹងធ្វើឲ្យដងចិនអូនព្រឺរឿងស្នេហ៍ហ่าអូនធ្លាប់ត្រឹមតែបានលឺ